បាទជំរាបសួរបងប្អូនអរគ្នាអញ្ចឹងសម្រាប់វីដេអូទី5យើងនឹងស្វែងយល់អំពីរូបមន្ត count អញ្ចឹងនៅក្នុងកម្មវិធី Excel រូបមន្ត count ដែលគេនិយមប្រើគឺមានចំនួន5បាទមាន count A count blank count if ហើយនិង count if s ចំពោះរូបមន្តទាំង5នេះខ្ញុំនឹងធ្វើការបញ្យល់ហើយនឹងបង្ហាញអំពីរបៀបប្រើប្រាស់ជូនបងប្អូនអរគ្នាឲ្យបានលម្អិតអញ្ចឹងបងប្អូនកលេចមកលើ screen កុំព្យូទ័ររបស់យើងអញ្ចឹងតារាងបាទដែលបានបង្ហាញនេះគឺបង្ហាញអំពីព័ត៌មានបុគ្គលិកតាម department មួយហើយនឹងបញ្ជាក់អំពីការដែលគាត់មកធ្វើការឬអត់យើងមានចំនួនម៉ោងដែលគាត់បំពេញការងារហើយនឹងមាន remark បន្ថែមបាទអញ្ចឹងសរុបជារួមទៅយើងមានលេខរៀងយើងមានឈ្មោះយើងមាន department បាទវត្តមានសម្រាប់ធ្វើការម៉ោងធ្វើការហើយនឹង remark ផ្សេងឥឡូវយើងក្លែកមកមើលរូបមន្តយើងអញ្ចឹងរូបមន្តទី1គឺរូបមន្ត count សម្រាប់ count នេះបាទយើងប្រើសម្រាប់រាប់ដែលមានទិន្នន័យបាទជាលេខអញ្ចឹងឧបមាថាបើសិនជាខ្ញុំបាទប្រើរូបមន្ត count បាទយើងប្រើសញ្ញាស្មើហើយយើងវាយពាក្យ count បន្ទាប់មកយើងបើកមុខកញ្ចក់ហើយយើង select បាទនៅលើ rank cell ដែលយើងចង់រាប់បន្ទាប់មកបិទមុខកញ្ចក់ហើយចុច enter អញ្ចឹងលទ្ធផលរបស់យើងគឺមានចំនួន7បាទបងប្អូនអាចរាប់ទៀងទាត់បានដែលឡែកបើសិនជាក្នុងករណីយើងប្រើរូបមន្ត count នឹងដដែលបាទទៅលើតម្លៃ cell ជាអក្សរអញ្ចឹងនៅក្នុងករណីនេះវានឹងមិនរាប់ឲ្យទេបានន័យថាលទ្ធផលរបស់យើងគឺមានតម្លៃ0បើទោះបីជាយើងបានរាប់នៅក្នុង cell ដែលមានទិន្នន័យក៏ដោយអូខេ cell នេះក៏ដូចគ្នាដែរបាទអញ្ចឹងវានឹងមិនរាប់ឲ្យយើងទេគឺមានតម្លៃស្មើ0អូខេឥឡូវយើងពិនិត្យមើលទៅលើ count A បាទអញ្ចឹង count A យើងប្រើបាទយើងប្រើសម្រាប់បាទរាប់មានទិន្នន័យជាលេខផងនិងអក្សរផងអូខេឥឡូវយើងសាកប្រើស្មើ count A បាទអញ្ចឹងខ្ញុំរាប់ទៅលើ rank cell ខាងលើបាទយើងឃើញចំនួន10អូខេហើយបើយើងប្រើរូបមន្ត count A នឹងដដែលបាទយើងរាប់នៅលើទីតាំងដែលយើងបំពេញការងារនេះបាទមាន7ហើយរាប់បាទនៅ remark នេះយើងឃើញមានចំនួន3បាទអញ្ចឹងមានន័យថា count A នេះគឺយើងរាប់ទាំងអក្សរផងនិងលេខផងបាទអញ្ចឹងវាអត់បានបែងចែកទេចំពោះ count blank គឺវារាប់បាទ cell ណាដែលវាអត់មានទិន្នន័យបាទប្រើសម្រាប់រាប់បាទកន្លែងនេះគឺរាប់ cell បាទខាងក្រោមនេះរាប់ cell ដែរតែគ្មានទិន្នន័យឥឡូវជាក់ស្ដែងយើងអាចប្រើរូបមន្ត count blank បាទហើយយើងរាប់ទៅលើបាទ present អញ្ចឹងឃើញថាវាអត់មាន cell ណា blank ទេបើសិនជាក្នុងករណីយើងលុបអានេះមួយបាទយើងនឹងឃើញថាវាមាន blank មួយតែបើអត់ទេវានឹងរាប់ទៅអត់ឃើញបាទរាប់ទៅឃើញ0បាទចំពោះទីតាំងនេះវិញបាទយើងអាចអុកចេះក៏បានដែរដោយសារតែយើងរៀននៅមេរៀនមុនគឺនៅពេលយើងអុកចឹងទៅវា follow ទៅតាមរូបមន្តខាងដើមបាទអញ្ចឹងជួរនេះគឺ blank cell ចំនួន3ហើយជួរនេះវិញគឺ blank cell ចំនួន7អូខេឥឡូវយើងចូលទៅរូបមន្តបន្ទាប់ទៀតគឺរូបមន្ត count if បាទរូបមន្ត count if ហ្នឹងអាហ្នឹងយើងសំដៅទៅលើការបាទរាប់ cell បាទដែលមានលក្ខខណ្ឌអញ្ចឹងចំពោះលក្ខខណ្ឌហ្នឹងគឺយើងជាអ្នកចងបាទរាប់ cell ដែលមានលក្ខខណ្ឌអញ្ចឹងឥឡូវខ្ញុំចង់រាប់បាទនៅក្នុងទាំង10នាក់នេះតើមាន assistant ប្រហែលអ្នកបាទមាន structural engineer ប៉ុន្មានអ្នកហើយ electrical engineer ប៉ុន្មានអ្នកអូខេឥឡូវកុំឲ្យខាត់ពេកខ្ញុំ copy បាទអញ្ចឹងនេះខ្ញុំធ្វើបែបនេះដើម្បីងាយស្រួលបាទក្នុងការដែលយើងប្រើប្រាស់រូបមន្តអញ្ចឹងពាក់ព័ន្ធជាមួយនឹងការរាប់ទៅលើបុគ្គលិកដែលជាបាទជា assistant អញ្ចឹងយើងអាចប្រើរូបមន្ត count if បាទស្មើ count if
bạn một chậm á chẳng thì mỗi cứ dương rank từ lượt cell mà dương rank lượt cell cứ cell để dương trong rồi và rồi nó cứ đi pan mình mà tao mới thấy dương cầm mà hai dương đang một chuyện cài trìa chẳng cài trìa bao dương trong rồi axit tính bố cả này ní một con ai mà slide từ lượt axit lại thì các bạn được có dương bạn phone trả nhá hai phía và về số axit chỉ tính mà tao mới thấy dương bận một chậm ở mà chẳng rõ tới khơi miền buồn nè mà axit miền buồn nè rồi có muốn được lại ní một con ở trong VP axit thế một con còn là thép nữa mà nữa xe là miền từ này axit tính cứ viên năng chạm vô automatic mà chẳng biết cái này trong buộc sạc cho engineer mà chúng ta muốn count if hỏi rank từ xe là dừng trong drop bảo tao nói những sẽ từ electrical và được cái này trong buộc sạc cho engineer mà count if và rank từ xe nói dừng đại khả nói biết cứ sạc cho và này lại đi bởi dừng ta muốn xem bộ chỗ cái máu cứ dừng tụi mình đọc nhẹ chẳng đọc nhẹ bởi dừng tiếng tốt từ lời thì thằng đấy hay đừng từ lời đi ấy bia và bị thầm thằng này mà chắc là cứ count if mà ok lấy dân cho đo rụp một trong khói mà cứ count if a chẳng count if a vì ở vì rộp mình đã can được cái này mà rộp mình đã can được cái này còn tay lại can mà lớp bị mùi mà lớp bị mũi được chặt bị lang tần để chặt bị lang tần cái những ai trái món mình đã can bàn này ok lấy dân ủi thò mà chắc nhập po để bắt tầm mong astic electrical chỉ muốn đăng sạc cho lắm mà cứ mình đã khác còn mặt thời cá hai đã khác còn mặt thời cá thì mà chẳng lấy cái xa và rộp từ từ department môi mũi hỏi còn mặt thời cá mà cái này đi thì lại yes mà cái này còn mặt thời cá ok chắc là không cả này đi nhưng rộp từ department hỏi nhưng rộp thằng còn mặt thời cá ở tiền chắc bị đặc hành thì mũi còn chỉ astic và được có electrical được có sạc cho như này vậy nhé thì bị đặc hành thì bí cứ có và mặt thời cá chắc như anh ta dùng muốn count if ấy bà hai chúng ta một chỗ chúng ta bóng cái ở dân sẽ lại từ lứa và cái thía rank one và cho biết copy count if dân sẽ lại từ lứa rank one và ở năng tới ở dân sẽ lại từ lứa rank one kia cứ cái thía rank one và mình thay dưỡng lẽ khăn và dân muốn cứ department và tôi có thể dân đại lẽ khăn và biết cứ nhưng rock architect chắc là nói dân cho bạn lẽ khăn này lẽ khăn thì muốn cứ rock architect hai mươi tiết cứ có một thời kỳ và dân khăn 30 tiết máu và những đáng là present mà cam má ai còn một thời gian thì và sẽ lời yes rồi có những bạn phong đặt nhá vì và việc sau giờ tạm đòn chẳng sao một bộ ban được lại sẽ lời đi tạm đòn và những bên buồn nè anh ta acetic tạm buồn nè này dùng đọc khơi đi cứ còn một thời gian tạm buồn trong một không cả đấy acetic càng lớn con một thời gian nhưng vẫn thường nấu vẫn chẳng lại đi bị đọc khơi tạm bầy và sân chia thời gian mình đừng đọc khơi buồn và okដូចគ្នាដែរចំពោះ electrical បាទខ្ញុំប្រើរមុនទៅដើម្បីបងប្អូនងាយស្រួលស្វែងយល់បាទ count fs បាទ rank លើ department យក electrical បាទ rank លើ present ហើយយកបាទយក yes អញ្ចឹង electrical មាន3នាក់ហើយអត់ធ្វើការបានម្នាក់បាទ structural engineer ដូចគ្នាដែរបាទ rank លើ department លក្ខខណ្ឌ structural បាទតោះមក rank លើ present ហើយយក yes ទៀតបាទអូខេចឹងនេះរបៀបនេះវារៀបចំជា basic ឥឡូវយើងមានលក្ខខណ្ឌមួយទៀតគឺ no នោះបានគាត់អត់មកធ្វើការទេបាទចឹងឥឡូវគ្នាយើងមាន10នាក់បាទឥឡូវមកធ្វើការ7អញ្ចឹងអត់មកធ្វើការវាកាត់ជា3ឯងប៉ុន្តែ3ហ្នឹងយើងចង់ដឹងថាតើផ្នែកណាខ្លះដាក់មកធ្វើការបាទចឹងនេះមែនតើយើងអាចយកនេះtotal នេះដកជាមួយនឹងនេះបានយើងឃើញហើយប៉ុន្តែខ្ញុំចង់ប្រើរមុន count if បាទជាក្នុងការនេះប្រើ count បាទ if ហើយខ្ញុំ rank ទៅលើបាទ department ចឹងក្នុងនេះខ្ញុំបាទប្រើ F4 បងប្អូនចុចទៅលើ F4 បាទ comma ហើយសេលេបប៊ូតុន asterisk ការប្រើ F4 នេះគឺយើង fix ទៅលើ boundary ដែលយើងបាន select ហ្នឹងអញ្ចឹងតិចទៀតខ្ញុំបង្ហាញថាអាហ្នឹងវាចំណេញមិនបាទតែបន្តិចយើង comma យើង rank ទៅលើ present ហើយចុច F4 មកតាំងទៀតបាទហើយ select នៅលើបាទ no អញ្ចឹង no នេះខ្ញុំ F4 ដែរបាទខ្ញុំ fix វាដែរខ្ញុំ enter អញ្ចឹងបងប្អូនដឹងស្រាប់ហើយ asterisk មាន4នាក់បាទមកធ្វើការ4នាក់អញ្ចឹងបានថាអត់មកធ្វើការមានអត់មានទេបាទអញ្ចឹងក្នុងករណីនេះយើងដូរទៅជា no បាទមកធ្វើការ3នាក់អត់មកធ្វើការ1នាក់ទៅយកវិញ0បាទ
ហើយកន្លែងនេះយើងអាចអូសរមុនបានអញ្ចឹងកន្លែងនេះអូសរមុនបានបាទវាងាយស្រួលទេដោយសារអីដោយសារតែអា boundary ពីរនេះយើងហ្វិតវាជាប់ហើយអញ្ចឹងពេលយើងអស់មកវាអត់រត់ទៅណាទេអញ្ចឹងមាននេះមួយទៀតគឺយើងហ្វិតជាប់ដែរអ្វីដែលវារត់ហ្នឹងគឺរត់តែ acetic structural ហ្នឹងបាទ electrical បាទអូខេឥឡូវយើងសង្ខេបបន្តិចទៅនៅក្នុងវីដេអូទី5នេះយើងរៀនបានរូបមន្តចំនួន5ទៅលើការរាប់បាទយើងមាន count យើងរាប់ទៅលើ cell ដែលមានទិន្នន័យជាលេខ count A យើងរាប់ cell ដែលមានទិន្នន័យជាលេខនិងអក្សរ count blank យើងរាប់ទៅលើ cell ដែលគ្មានទិន្នន័យ count if រាប់ទៅលើ cell បាទដែលមានលក្ខខណ្ឌតែមួយហើយនិង count if s យើងរាប់ទៅលើ cell ដែលមានលក្ខខណ្ឌលើពី1បាទអញ្ចឹងវីដេអូទី5នេះមានតែប៉ុណ្្នឹងទេបាទសូមអរគុណ